ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU ពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV នៅថ្ងៃនេះទស្សនិកជនជួបជាមួយនឹងនាងខ្ញុំអេលីសានឹងមកជម្រាបជូននៅរឿងរ៉ាវតាក់ទងទៅនឹងសិល្បករសិល្បករនីល្បីល្បីទាំងក្នុងនិងក្រៅប្រទេសអ្វីដែលពិសេសក៏យើងមានការជម្រាបជូនចានៅបទចម្រៀងសម្រាប់ជាប់ចំណាត់ថ្នាក់នៅក្នុងតារាង Music Billboard ប្រចាំសប្ដាហ៍ផងដែរដែលទាំងអស់នេះមាននៅក្នុងកម្មវិធីព័ត៌មានកំសាន្តរបស់ BTVតាសនិកជនចាយើងផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធទៅនឹងកម្មវិធី Miss Queen 2020ចានឹងធ្វើការប្រកួតវគ្គផ្ដាច់ព្រ័ត្រចានៅពេលឆាប់ៗខាងមុខនេះអ្វីដែលលោកអ្នកទន្ទឹងរង់ចាំកាន់តែជិតមកដល់ហើយទស្សនិកជនជាទីមេត្រីនៅក្នុងនោះការប្រកួតវគ្គផ្ដាច់ព្រ័ត្រនៅក្នុងកម្មវិធី Miss Queen Cambodia 2020បន្ទាប់ពីឆ្លងកាត់ការប្រកួតជម្រើសជាច្រើនវគ្គកន្លងមកគណៈបេក្ខភាពនៅសាលទាំងប៉ុន្មានកំពុងតែព្យាយាមតាក់ទាញពិន្ទុពីអ្នកគាំទ្រតាមរយៈបណ្ដាញសង្គមនៅក្នុងនោះការពីពេលថ្មីថ្មីនេះពីកម្មវិធីកំសាន្តក៏បានជួបសម្ភាសន៍ជាមួយនឹងបេក្ខភាពប្រឡងនៅក្នុងកម្មវិធី Miss Queen នេះផងដែរដោយនៅក្នុងនោះគឺមានដូចជាកញ្ញាម៉ាយ៉ាកញ្ញាអេណាកញ្ញាដានីរួមជាមួយនឹងកញ្ញាសាយហ្វុនជាដើមបេក្ខភាពទាំង4នាក់នេះបានបង្ហាញពីចំណាប់អារម្មណ៍បន្ទាប់ពីសម្រេចចិត្តដាក់ពាក្យចូលប្រឡងនៅក្នុងកម្មវិធីនេះជម្រាបសួរនាងខ្ញុំឈ្មោះម៉ាយ៉ាជាបេក្ខភាព Miss Queen Cambodia ជម្រាបសួរនាងខ្ញុំឈ្មោះអេណាបេក្ខភាព Miss Queen Cambodia ចា៎ហើយសម្រាប់កម្មវិធី Miss Queen របស់ពួកខ្ញុំដែរនឹងចាប់ផ្ដើម Final គឺនៅខែ1ហ្នឹងឯងប៉ុន្តែអត់ទាន់បញ្ជាក់ថ្ងៃច្បាស់ហើយសំប្រែទាំងអស់គ្នាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយឲ្យ Support ឬក៏ជួយគាំទ្រនៅការប្រឡងបបរកញ្ញាភេទី3ដែលមានលើកទី1បងអស់នៅប្រទេសកម្ពុជាយើងហើយជួយលើកស្ទួយនឹងអីនឹងគនត្រូលដល់ពូនេះខ្ញុំផងដែរព្រោះជា candidate លើកទី1ក្នុងប្រទេសកម្ពុជាដើម្បីតំណាងប្រទេសកម្ពុជាចេញទៅប្រទេសខាងក្រៅអរគុណចា៎អើយនាងខ្ញុំឈ្មោះណូនីមានលេខសម្គាល់សង្ស័យ2ជាបេក្ខភាព Miss Queen Cambodia 2020អឺជំរាបសួរទឹកនិកជនអស់គ្នានាងខ្ញុំសៃហ្វុនជាបេក្ខភាពដែលមានស្លាក002បេក្ខភាព Miss Queen Cambodia 2020អឺចាជាចុងក្រោយសូមអរគុណដល់ទស្សនិកជនអស់គ្នាដូចជា fan page ដែលគាត់តែងតែគាំទ្រសម្រាប់រូបនេះខ្ញុំកន្លងមកហើយសង្ឃឹមថានៅតែគាំទ្រទូកម្មវិធីយើងរៀងមានលេតបន្តិចបន្តួចប៉ុន្តែនឹងធ្វើការ final ឆាប់ឆាប់នឹងឯងចាអរគុណច្រើនអរគុណបងចាជ
chưa chắc tha tôi sẽ kết chốn bảo cốt chìa miên chụp ngờ tha hai đồ với ban chìa càng vị thi chân nàm bì bò mập hấy tại bạch bọt nơi chân nàm bì bò mập hấy mùi tờ vinh nụ cư đời xa tại bạch trực bọn nơi Campuchia có đôi chìa tu tiên sạc con lục còn bông bà chôm kháng chìa mùi nâng phai nhà hát chụp người COVID-19 tớp nè rịp chôm càng vị thi xâm rạch bình dịp bế nơi khăn ca bảo cốt bạch bọt đảm bây chô rùm chìa mùi nâng rọt thạp hị bát tụp sạc cà rị đẹp đá chụp người chú lòng mùi nì ក៏សូមជម្រាបជូនទស្សនិកជនផងដែរថាសម្រាប់ទស្សនិកជនដែលចង់ទស្សនារូបសម្រស់និងទេពកោសល្យរបស់បេក្ខភាពផ្សេងទៀតទស្សនិកជនអាចចូលទៅទស្សនាបានតាមរយៈ page Facebook ផ្លូវការរបស់ Miss Queen Cambodia 2020